ព្រឹម្ពត្តពុកម៉ែបងប្អូនក្រោយពីមានដឹកគុណមួយអង្គលើកឡើងថាប្រដេយជនច័ន្ទនីរៀននៅធောតេរិឆានហើយផ្ដាំឲ្យសិកកំឲ្យចងរៃសាសនានោះមហាជុនបានដាក់ឲ្យធ្ងន់ធ្ងរបាទនេះដោយតែព្រឹម្ពត្តបានដឹងហើយករណី Facebook ប្រដេយជនមួយអង្គដែលមានឈ្មោះថាសៀងងឿនអ៊ុលបានបញ្ចេញមតិរិះគន់ទៅដល់ប្រដេយជនច័ន្ទនីដោយបានរៀបរាប់នៅសម្ដែងថា ជាផ្ដើមបិញ្ចេញធေါ်អាប់ធមុបបណ្ដាបណ្ដាហើយលោកកំពុងតែប្រសិទ្ធីមាសប្រាក់បង្ឧតចោដើម្បីក៏អោយចៅលួចឆាប់បានពេកនោះហើយរៀនធေါ်តេរិឆានវិជាទៅដែលសតទៅវិញល្អជាងនាំអោយចងរៃដាសាសាសទីក្នុងនោះព្រះរាជគុណក៏បានបង្ខោះសារឌឺដងព្រៀបធីបគ្នាទីតថាធូដងអូរីជីណលហើយធូដងកូពីឈ្មោះថាធូដងដូចគ្នាក៏ប៉ុន្តែគុណភាពពិតខុសគ្នាដោយពេចហើយនឹងដី តាមការលើកឡើងរបស់ប្រដ័យជនបែបនេះເຄີຍមានប្របបត្តិស័តមួយចំនួនបានចូលទៅបញ្ចេញរិះគុណចម្ពោះប្រដ័យជនដែលអ្នកខ្លះលើកឡើងថាសောင်းក៏ចេះចរណែនគ្នាដែរអ្នកខ្លះទៀតថាជាប្រសងនយោជបែបនេះមិនតាន់លះបងអាធិស្ស្រ័យនៅឡើយនៅគលេសតណ្ហាចរណែនលោកបងច័ន្ទមនីគួរតែសឹកវិញទៅ រ <Gã> so ីឯអ្នកខ្លាទៀតបានលើកឡើងថាសាងភ្នោះជាប្រសងហើយມັນកឹកណែនណោមប្រជាប្របរបស់សតឲ្យដាវផ្លូវល្អបងប្អូនខ្មែរចេះស្រឡាញ់ចេះគោរពគ្នាចេះសាមគ្គីគ្នារូបរងគ្នាມັນក៏ទេ ចង់តែឲ្យខ្មែរស្អប់គ្នាឯងចង់តែបំផ្លាញខ្មែរគ្នាឯងតើបានប្រយោជន៍អ្វីមកវិញម៉េចក៏លោកមិនបើប្រណិតមើលប្រទេសថៃមានទាំងមន្ត្រីសង្ខារិច្ចការគេគ្រប់ស្រឡាញ់ប្រអងចន្ទមនីណាស់គូណាស់តែខ្មែរយើងចេះជួយថែរក្សា ਲੋ កទុកក្នុងប្រទេសខ្លួនឯងយើងបាត់បង់ ਲੋ កអូវស៊ូមួយហើយកុំឲ្យបាត់បង់ ਲੋ កអូវមួយទៀតអីទុករបស់ល្អៗរបស់ពិតៗនៅលើទឹកដីខ្មែរផងប្រទេសខ្មែរយើងពិតជាអស្ចារ្យណាស់ អ្នកខ្លះទៀតលើកឡើងថាហັດអវ័យហັດអវ័យទៅខ្មែរយើងមានអ្នកជន់ពលិចគ្នាទៅវិញរីឯអ្នកខ្លះទៀតបានលើកឡើងថាមនុស្សខ្លះកើតជាអវ័យក៏ដោយក៏មិនចោតទេចរិត២កំណត់ សូថាលោកទៅអំពាវនីវឬអីមនុស្សឬប្រជាពរដ្ឋទៅរកលោកមិនមែនលោកទៅរកពលរដ្ឋទេបើទៅរកលោកហើយបើជាលោកមិនជួបប្រកັດជាមានអ្នកផងថាកើតជាសងហើយទៅគំណាញ់ទៀតតើមែនឬមិនមែនមនុស្សលោកធ្វើអ្វីក៏ត្រូវដែរសំបីតែខ្លួនឯងធ្វើដើម្បីខ្លួនឯងផងនៅតែខុសបាទព្រឹទ្ធជនទីគោរពរាប់អានបាទនេះតែកដើងទៅនឹងរឿងប្រដ័យជាគុណមួយអង្គព្រះនាងសៀងនព្រះអង្គបានរិះគុណ ទៅដល់ប្រតិជនច័ន្ទមនីថាបុះហើយរៀនសោតនៅតិរិឆានវិជាក្នុងនោះប្រអង្គថាសឹកទៅវិញទៅកុំឲ្យចងរាយដល់សាសនាដែលពាកមួយឃ្លានេះបានធ្វើឲ្យពជាពុទ្ធបរិស័ទមានការមិនពេញចិត្តនោះទេដោយលើកឡើងថាបុះជាប្រសង់ក្នុងប្រពុទ្ធសាសនាហើយនៅមានចិត្តចរណែនឈ្នាននេះនេះទៀតបាទអញ្ចឹងសួរតើឲ្យពជាពុទ្ធបរិស័ទនឹងរំពឹងអីបាទ ធម្មតាបុគ្គលដែលបូជាសង់ត្រូវតែលះបង់ហើយនៅគំនិតអចរណែនជំនាននេះចង់ជីកច្នពេញលិចអ្នកដតីនេះគឺมันមានទីទីជាងហើយបានគេនិយាយថាព្រះអង្គជាស្រៅបនសម្រាប់ពុទ្ធបរិស័ទគឺតែសារតែបុគ្គលដែលបូជាព្រះសង្ឃប្រកាន់ខ្ជាប់ទៅនឹងធម៌វិន័យរបស់ព្រះសមាសម្ពុទ្ធហើយបាននៅតែមានចិត្តចរណែនជំនាននេះគីចឹងសូថាតើសីលធម៌និងគុណធម៌និងចរិយាធម៌របស់ព្រះអង្គនៅកល័យណា បានហើយក្នុងនោះបើយើងនិយាយអំពីប្រណេតិគុណច័ន្ទមณีព្រះអង្គសំដែងធម្មទេសនាអីព្រះអង្គច្រើនតែណែនាំប្រជាពលរដ្ឋយើងនឹងឲ្យចេះស្រឡាញ់គ្នាចេះសាមគ្គីគ្នាក្នុងនាមជាខ្មែរតែមួយហើយព្រះអង្គតែងតែដាស់តឿនឲ្យក្មេងៗចំនួនក្រោយនឹងខិតខំសិក្សារៀនសូត្រនិងនាំគ្នាជួយថែរក្សាប្រទេសកម្ពុជាយើងឲ្យកាន់តែរីកចម្រើនទៅមុខ ហើយឬស៊ូនោមអំពីរឿងផ្លូវក្នុងបែបអបិយជំនឿផ្សេងផ្សេងនេះគឺដោយសារតាមានប្រជាប្រិបត្តិរបស់សាសនាហ្នឹងលោកចេះតែស៊ូនោមចឹងទៅព្រះអង្គក៏ចេះតែឆ្លើយតាមអវ័យដែលព្រះអង្គចេះព្រះអង្គចាំព្រះអង្គបានជួបផ្ទាល់អញ្ចឹងណាក៏ប៉ុន្តែប្រតិយរបស់ព្រះអង្គតែងតែបង្ហាត់បង្រៀនណែនាំប្រជាប្រិបត្តិរបស់សាសនាហ្នឹងឲ្យប្រកាន់ខ្ជាប់នៅធម៌របស់ព្រះសម្មាសម្ពុទ្ធ ពលគឺធ្វើល្អកិតល្អនិងមានដំណាលល្អនៅក្នុងជីវិតដូច្នេះហើយគឺមិនគួរណាមានការរិះគន់ចោទទៅលើព្រះអង្គថាអ៊ីចេះមួយអ៊ីចោះមួយទេបាទព្រោះព្រះអង្គក៏ជាប្រស័ង្គដោយទៅនឹងប្រស័ង្គដតីទីដែរព្រះអង្គបុស្សមានវត្តមានឧបជាអីត្រាំត្រូវបាទមិនមែនព្រះអង្គចេះតែបុស្សៗដោយចិត្តឯណា